ដើម្បីទទួលបានវីដេអូថ្មីៗសូមចុច Subscribe រួចចុចសញ្ញារូបកណ្ដឹងសូមអរគុណពីមុនសាណាគាត់បាននិយាយថាសួស្ដីលោកគ្រូខ្ញុំចង់ឲ្យលោកគ្រូជួយពន្យល់អំពីការបង្កើត system តើវាមានប្រយោជន៍អ្វីខ្លះដល់យើងបាទរឿង system នេះខ្ញុំបាននិយាយម្ដងហើយមិនដឹងថានៅក្នុង clip ណាទេបងប្អូនអាចទៅស្ដាប់បានឬក៏ខ្ញុំបន្ថែមខ្លះទៀតដើម្បីឲ្យបងប្អូនយល់កាន់តែច្បាស់អំពីការងារជា system ការងារជា system មានន័យថាជាការងារដែលត្រូវបានកំណត់ដោយប្រព័ន្ធដែលគេកំណត់នៅគោលនយោបាយឬក៏រចនាសម្ព័ន្ធនៃក្រុមហ៊ុនមួយច្បាស់លាស់អស់ហើយគេសរសេរវាទៅជា system ដល់ពេលសរសេរទៅជា system គឺធ្វើឲ្យការងារហ្នឹងវាមានលំហូរទៅដោយស្វ័យប្រវត្តិដោយមិនចាំបាច់មនុស្សឈរចាំមើលទេហើយក៏មិនចាំបាច់យើងខ្វល់ខ្វាយក្នុងការថែទាំអំពីវាឧទាហរណ៍ដូចលើកមុនដែរគឺឧទាហរណ៍ថាគ្រួសារ2គ្រួសារ1រែកទឹកលក់គ្រួសារមួយទៀតតក្បាលរមណេរលក់ទឹកដូចគ្នាអញ្ចឹងគ្រួសារដែលរែកទឹកលក់ហ្នឹងគាត់ត្រូវរែកទឹកលក់រហូតអស់មួយជីវិតរបស់គាត់អាចនឹងរែកទឹកតាំងពីគាត់នៅសក់ខ្មៅរហូតដល់គាត់សក់ស្កូវតាំងពីគាត់នៅមានកម្លាំងរហូតដល់គាត់អស់កម្លាំងតាំងពីគាត់ម្នាក់ឯងរហូតដល់មានកូនគាត់បន្តមុខរបរតាមគាត់ដោយជាលក្ខណៈគ្រួសារអញ្ចឹងនៅពេលដែលកូនគាត់ធ្វើបែបនេះវាមានការបថុយប្រឋានការហត់នឿយខ្លាំងណាស់បើសិននៅក្នុងភូមិហ្នឹងមានផ្ទះ100គ្រួសារត្រូវការទឹករបស់គាត់ក្នុងពេលតែមួយគាត់មិនអាចរែកឲ្យគេបានក្នុងពេលតែមួយទេដូច្នេះហើយវាធ្វើឲ្យគាត់នឹងអត់ចំណេញលុយដែលត្រូវបានទទួលទៅជាខ្ទាតចេញពីមាត់ពាងរបស់គាត់បើយើងនិយាយអំពីការងារ system វិញការងារ system មានន័យថាឲ្យកូន2នាក់ហ្នឹងអត់រែកទឹកលក់ទេប៉ុន្តែគាត់តក្បាលរមណេរតតយោដាក់អាងទឹករបស់គាត់ទៅតាមផ្ទះអ្នកភូមិគ្រប់ផ្ទះអ្នកភូមិទាំងអស់ដល់ពេលអ្នកភូមិត្រូវការប្រើគ្រាន់តែកាច់ក្បាលរមណេរទឹកហូរមកហើយគេគិតគីឡូទៅតាមនីលការនៃទឹកហ្នឹងទៅអញ្ចឹងទោះជាគាត់ចង់ដើរលេងនៅកន្លែងណាក៏បានចង់ដើរលេងប្រហែលថ្ងៃក៏បានហើយប្រជាជននៅក្នុងភូមិហ្នឹងចង់ប្រើទឹកពេលយប់ក៏បានចង់ប្រើទឹកពេលថ្ងៃក៏បានមិនចាំបាច់ហៅគាត់ឲ្យរែកអញ្ចឹងការងារជា system គឺជាការងារមួយដែលត្រូវបានវាហូរទៅដោយស្វ័យប្រវត្តិដោយយើងដេកក៏វានៅតែដើរបានវាមានផលចំណេញយ៉ាងអតិបរមានៅពេលដែលយើងចាប់ដើមបង្កើត system ហ្នឹងនៅពេលដែលយើងចាប់ដើមបង្កើត system អាជីវកម្មឬក៏មុខជំនួញរបស់យើងវាคล้ายទៅជាមុខជំនួញបែបស្តង់ដារហើយបើយើងបន្តធ្វើអាជីវកម្មបែបបុរាណឬក៏ជាលក្ខណៈគ្រួសារយើងនឹងអត់មានពេលវេលាលំហែយើងនឹងបានប្រាក់ចំណូលតិចតួចយើងនឹងត្រូវបានប្រថុយប្រឋានក្នុងគ្រោះថ្នាក់ផ្សេងហើយមានការលំបាកដល់ចាស់សក់ស្កូវតាំងពីក្មេងរហូតដល់ចាស់សក់ស្កូវហើយបើនិយាយអំពីផលវិញវាតិចតួចណាស់មួយថ្ងៃកម្លាំងយើងមានប្រមាណពេលវេលាយើងមានប្រមាណដៃយើងមានប្រមាណជើងយើងមានប្រមាណស្មាយើងមានប្រមាណក្នុងការរែកទឹកលក់តើយើងអាចរកចំណូលបានប្រមាណក្នុងមួយថ្ងៃយើងអាចរែកទឹកលក់ឲ្យអ្នកភូមិប្រមាណពាងក្នុងមួយថ្ងៃប៉ុន្តែបើការងារនោះជាការងារដែលប្រើ system វិញគឺអ្នកភូមិមានផ្ទះប្រមាណមាន1000ក៏តទៅដល់1000មាន10000ផ្ទះក៏តទៅដល់10000ផ្ទះហើយក្នុងពេលតែមួយហ្នឹងគឺប្រជាជនដែលបានតប្រព័ន្ធរបស់គាត់ភ្ជាប់ក្បាលរមណេរហ្នឹងគឺអាចប្រើនៅពេលណាក៏បានប្រើពេលយប់ក៏បានពេលថ្ងៃក៏បានប្រើរួចហើយចុងខែចាំគិតលុយនេះជាការងារ system ការងារ system ហ្នឹងយើងក៏អាចឧទាហរណ៍ដូចជាថាបើយើងធ្វើចំការ100ហិកតាហើយយើងត្រូវរែកទឹកចាក់ចំការបើយើងរែកទឹកចាក់ដើមឈើ100ហិកតាហ្នឹងក្នុងមួយថ្ងៃមិនដឹងថាយើងត្រូវប្រើមនុស្សប្រមាណអ្នកក្នុងការរែកអញ្ចឹងមានការហត់នឿយលំបាកលំបិនខ្លាំងណាស់ចុះបើយើងគ្រិចដៃគ្រិចជើងយើងមិនអាចធ្វើការងារបានចំការយើងមិនងាប់អស់បើសិនជាយើងរែកទឹកធ្វើចំការដោយការរែកទឹកយើងមិនអាចធ្វើច្រើនហិកតាបានទេមួយហិកតាពីរហិកតាអស់ហើយផ្ទុយទៅវិញបើសិនជាចំការរបស់យើងនឹងប្រើប្រព័ន្ធស្រោចស្រពដោយស្វ័យប្រវត្តិមានន័យថាយើងត្រូវតទៅយោពីបាសាំងឬក៏ពីកន្លែងបូមទឹកទៅតាមគល់ឈើនៃចំការនីមួយដូច្នេះព្រឹកឡើងយើងគ្រាន់តែបច្ឆេះម៉ាស៊ីនទឹកនឹងវានឹងត្រូវបានបាញ់ទៅគល់ឈើយើងចង់ធ្វើចំការ100ហិកតាក៏បាន1000ហិកតាក៏បានអញ្ចឹងយើងនឹងទទួលបានផលច្រើនហើយមិនហត់នេះហើយហៅថា system ធ្វើការងារឲ្យយើងអ្នកក្រធ្វើការងារដោយខ្លួនឯងដោយប្រើកម្លាំងកាយដោយប្រើការខិតខំប្រឹងប្រែងហត់ទាំងយប់ទាំងថ្ងៃអ្នកមានគេប្រើ system ដើម្បីធ្វើការឲ្យគេបង្កើត system ហើយគេរកមនុស្សដាក់នៅក្នុង system របស់គេឬគេបង្កើត system ហើយគេដាក់ផលិតផលក្នុង system នោះឲ្យអតិថិជនទៅទិញបង់លុយដោយខ្លួនឯងយ៉ាងណាមិញ យើងមើលក្រុមហ៊ុនទូរស័ព្ទនៅពេលដែលយើងទៅទិញកាតយកមកបញ្ចូល
ម្ចាស់ក្រុមហ៊ុននឹងអត់ដឹងថាយើងទិញផងប៉ុន្តែលុយនៅក្នុងធនាគាររបស់គេកើនឡើងដោយស្វ័យប្រវត្តិហើយនៅពេលដែលយើងខលចេញឬក៏ទទួលការហៅចូលដំណើរការនៃការបម្រើសេវាកម្មរបស់យើងនឹងត្រូវបានតភ្ជាប់ទៅស្ថានីយ៍របស់គេដោយស្វ័យប្រវត្តិហើយយើងក៏អាចមើលទៅលើការលក់ទំនិញមួយចំនួនទៀតនៅតាមបណ្ដាញសង្គមដូចជា Amazon, Alibaba ឬក៏ Facebook ជាដើមនេះក៏ជាការធ្វើការងារបែបប្រព័ន្ធដែរនៅពេលដែលយើងចង់បានទំនិញណាមួយយើងគ្រាន់តែចូលទៅក្នុង website របស់គេរួចហើយក៏មកទិញនៅពេលដែលយើងបង់ប្រាក់ឲ្យគេប្រាក់នោះចូលទៅក្នុងប្រព័ន្ធទូទាត់របស់គេរួចហើយគេផ្ញើទំនិញមកឲ្យយើងដោយស្វ័យប្រវត្តិណាអញ្ចឹងការងារដែលយើងប្រើប្រព័ន្ធជាការងារផ្ដល់នូវផលចំណេញទាំងលុយកាក់ទាំងពេលវេលាហើយជាការរកស៊ីបានធំជាសកលទូលំទូលាយទៀតផងយើងមើលការលើកមុនបើសិនជាយើងត្រូវការទំនាក់ទំនងគ្នាយើងជួបគ្នាជាបណ្ដាញ network យើងជួបគ្នាដោយផ្ទាល់តាមបន្ទប់យើងជួបគ្នាតាមហាងកាហ្វេយើងជួបមនុស្សបានតិចតួចណាស់ប៉ុន្តែឥឡូវដោយសារតែ system យើងអាចជួបគ្នា10000នាក់ក្នុងពេលតែមួយក៏បានយើងអាចជួបគ្នាលើសពីនឹងក៏បានតាមរយៈបណ្ដាញ Facebook ជាដើមឬក៏បណ្ដាញសង្គមផ្សេងៗជាដើម រឿង system នេះគឺជារឿងមួយដែលវាធ្វើឲ្យមានដំណើរការជាអូតូម៉ាទិកហើយនៅក្នុងក្រុមហ៊ុនស្តង់ដាគេតែងតែប្រើ system អាចមានពីរផ្នែកជា system នៅក្នុងក្រុមហ៊ុនជា system ដែលគេដាក់បញ្ចូលដើម្បីឲ្យក្រុមហ៊ុនមានដំណើរការដោយស្វ័យប្រវត្តិទៅលើការធ្វើការងាររបស់បុគ្គលិកមានន័យថាបុគ្គលិកម្នាក់គាត់ចូលមកគាត់ដឹងថាគាត់ត្រូវធ្វើអីគាត់ចូលធ្វើការងារតាមកន្លែងដែលគេបានកំណត់ឲ្យគាត់ system មួយទៀត system នៅខាងក្រៅ system នៅខាងក្រៅគឺជា system ដែលគេបង្កើតឡើងដើម្បីឲ្យអតិថិជនទិញហើយទូទាត់ប្រាក់មកតាមប្រព័ន្ធ system របស់គេឥឡូវនេះបងប្អូនក៏អាចនឹងបង្កើត system ទៅលើមុខជំនួញរបស់បងប្អូនឧទាហរណ៍ថាបើសិនជាបងប្អូនចង់បង្រៀនភាសាអង់គ្លេសទៅកាន់មនុស្ស 2-3 នាក់គឺយើងបង្រៀនដោយផ្ទាល់ឬបើយើងចង់បង្រៀនច្រើនជាងនេះយើងត្រូវជួលសាលគេតែឥឡូវនេះយើងអាចបង្កើត system យើងអាចបង្រៀនភាសាអង់គ្លេសទៅដល់មនុស្សជុំវិញពិភពលោកបាន system នេះដូចជាយើងបង្កើត app ជាដើមយើងបង្កើត app នៃការបង្រៀនភាសាអង់គ្លេសទៅរួចហើយយើងផ្សព្វផ្សាយឲ្យ app របស់យើងដំណើរការត្រូវបានគេស្គាល់គេ download app ហ្នឹងមកប្រើនៅក្នុងទូរស័ព្ទរបស់គេគេរៀនភាសាអង់គ្លេសគេបង់ប្រាក់រៀនភាសាអង់គ្លេសតាម app របស់គេតែតាមទូរស័ព្ទដៃរបស់គេហើយយ៉ាងណាមិញក្រុមហ៊ុនរបស់ខ្ញុំក្រុមហ៊ុន UK ហ្នឹងក៏កំពុងតែបង្កើត system ដើម្បីចែកចាយចំណេះដឹងទៅដល់បងប្អូនទូទាំងសកលលោកបងប្អូនលើកមុននៅកូរ៉េខាងត្បូងនៅកាណាដានៅអាមេរិកនៅបារាំងនៅស្វីសបងប្អូនទិញសភៅមួយក្បាលពីរក្បាលផ្ញើទៅអស់លុយរាប់សិបដុល្លារខ្លះទិញសភៅមួយក្បាលគ្រាន់តែថ្លៃផ្ញើអស់$30នៅខាងមុខ ខ្ញុំនឹងបង្កើត app មួយដែលបងប្អូននៅទីណាក៏បានអាចចូលមកអានសៀវភៅអាចចូលមកស្ដាប់អាចចូលមកមើលការបង្រៀនរបស់ខ្ញុំដែលនៅក្នុង app របស់ខ្ញុំនោះមានមេរៀនជាច្រើន 90% ត្រូវបាន free ចំពោះបងប្អូនទាំងអស់គ្នាហើយ 10% ទៀតនឹងត្រូវបានលក់នេះជាការបង្កើតមួយដែលបងប្អូនអាចបង្រៀនឬក៏អាចបង្កើត app ផ្សេងៗទៀតទៅតាមអាជីវកម្មរបស់បងប្អូនអាចបង្កើត system ឬអាចបង្កើត app ឬអាចបង្កើតជា website ឬក៏ជាប្រព័ន្ធណាមួយក៏ដោយឲ្យតែជាប្រព័ន្ធដែលអាចធ្វើការឲ្យបងប្អូនទាំងយប់ទាំងថ្ងៃគ្រប់ពេលវេលា24ម៉ោងមិនគិតពីថ្ងៃសៅរ៍ថ្ងៃអាទិត្យយើងអាចបង្កើតលក់ទំនិញសេវាកម្មរបស់យើងទៅកាន់ពិភពលោកបានយើងមើលនៅពេលដែល Jack Ma ទៅដល់សហរដ្ឋអាមេរិកគាត់បានមើលឃើញ Amazon ជាប្រព័ន្ធចែកចាយទំនិញទូទាំងសកលលោកហើយចំណែកប្រទេសចិនវិញសម្បូរទៅដោយអ្នកផលិតតែមិនមានប្រព័ន្ធចែកចាយទំនិញជាលក្ខណៈ system នៅពេលដែលគាត់ឲ្យមិត្តភ័ក្តិរបស់គាត់ search មើលទំនិញរបស់ប្រទេសចិនគឺរកអត់ឃើញវាទៅជាចេញទំនិញរបស់ប្រទេសគេផ្សេងវិញអញ្ចឹងគាត់មានគំនិតថានឹងបង្កើត system មួយដែលអាចជួយលក់ទំនិញដល់ប្រជាពលរដ្ឋចិនទូទាំងសកលលោកបានហើយគាត់ក៏បង្កើតជា website Alibaba ហើយគាត់ក៏ធ្វើការផ្សព្វផ្សាយដោយប្រមូលបងប្អូនអាជីវករទាំងឡាយនៅប្រទេសចិនហ្នឹងយកទំនិញរបស់ខ្លួនមកលក់ដំបូងដាក់លក់នៅ website Alibaba free ហើយក៏ធ្វើការផ្សព្វផ្សាយចេញទូទាំងពិភពលោកដូច្នេះ Alibaba ក៏ចាប់ផ្ដើមមានការរីកចម្រើនជាបន្តបន្ទាប់តាមរយៈ system នៅក្នុងការលក់ទំនិញ
បើយើងលក់ដោយដៃបើយើងលក់ដោយផ្ទាល់សម័យនេះបើយើងមិនប្រើបច្ចេកវិទ្យាក្នុងការលក់ឬបើយើងមិនប្រើ system នៅក្នុងការលក់ទេប្រកាសជាយើងលក់បានតិចតួចជាមិនខាន system គឺនាំឲ្យយើងលក់ដោយស្វ័យប្រវត្តិគ្រប់ពេលវេលាហើយលក់បានយ៉ាងច្រើនជាទីបំផុតច្រើនលើសពីអ្វីដែលយើងរំពឹងទុកទៅទៀតដែលពេលខ្លះខ្ញុំអាចនិយាយថាដូចយើងប្រើសិលគឺច្រើនរហូតដល់យើងនឹកស្មានមិនដល់គុណប្រយោជន៍នៃការបង្កើត system នៃការងារគឺវាធ្វើឲ្យការងាររបស់យើងមានលំហូរដោយស្វ័យប្រវត្តិនៅពេលដែលយើងសម្រាកការងារយើងនៅតែដំណើរការយើងអាចដើរលេងបាននៅគ្រប់ទីកន្លែងគ្រប់ពេលវេលាការងារយើងនៅតែដំណើរការប្រាក់ចំណូលយើងនៅតែមានជាប្រចាំហើយវាមានភាពសុក្រិតហើយវាមានភាពស្ថិតស្ថេរយូរអង្វែងវាមានភាពប្រកបប្រជាច្បាស់លាស់ខ្ញុំណែនាំថាបើសិនជាបងប្អូនចង់ពង្រីកអាជីវកម្មរបស់បងប្អូនឲ្យទូទាំងសកលលោកឬក៏ចង់ពង្រីកអាជីវកម្មរបស់បងប្អូនឲ្យបានកាន់តែធំបងប្អូនគួរតែចាប់ផ្ដើមបង្កើត system ដោយប្រើបច្ចេកវិទ្យាបញ្ចូល system របស់បងប្អូនទៅក្នុងបច្ចេកវិទ្យាហើយប្រើបច្ចេកវិទ្យារបស់បងប្អូនផ្សព្វផ្សាយឲ្យទាំងនៅខាងក្រៅទាំងនៅខាងក្នុងបង្កើត system ក្នុងការលក់ទំនិញនិងបង្កើត system នៅក្នុងការធ្វើការងារ សម្រាប់លោកអ្នកដែលមានសំណួរចង់សួរអាចសរសេរនៅក្នុង comment បាននៅសំណួរដ៏ជាក់លាក់របស់លោកអ្នកយើងខ្ញុំនឹងជ្រើសរើសយកសំណួររបស់លោកអ្នកមកបកស្រាយសូមអរគុណ